tầm đại đại chô tầm đại bỏ khiêm bạt bất kỳ này dây pro hơn rồi hốt đó bạc bò rách na thầm quan đặc nom một cây rồi bỏ tầm đại chiaประโยชน์แต่ดำใบร่วมจำนายตอบสนองสองกุลจีดตอบสนองสองกุลไม่ได้จนโดนตาตอบสนองสองกุลบางโอนโกนเจ้าจากขนมหนังกลายประเทศขยมบาดพึ่งที่ประเทศสลับตื่นแต่นี้ยี่จำนายอาวิจเมียนดังลายดำใบไอโกนเจ้าขมายสกอลโยดังนึ่งปงเรื่องจำหอคลุนไอชบไอจันปุ๊ประชีวิตทอดน้อมคนนี้มอกสวาเอาบรอดธรรมนุนดำใบปงเรื่องสามัคคีไอกระพริบจิตเราเวียงโปรัดหนึ่งขณะหลักน้อมเราเวียงโปรัดหนึ่งมันไตรเดชาเราเวียงกองตอบหนึ่งโปรัดไอบานเรื่องมอมดำใบประชมต่อสู้ตุบตุลหนึ่งประจามืดเสียมโดยนี้โสมสมดัดอย่างปีเมตตาอนุกรดอกยมบาดสปอร์โซพองโดยได้กรุบปีขยมบางโอนโกนเจออย่างขนมหนังกลายปฏิเจตีกรุบสลายโสมบางโอนต่อคนนี้ประกอบแต่สกัดจบสกัดจำรานอย่างขนมหนังกลายปฏิหายอาจพลิกคลุนนึ่งอารมณ์มีทะเลโจลขนมดองดานประวัติศาสตร์เจ้าเจือเหมือนคานโดยเฉพาะชมบาดมุนหนึ่งออกชีวิตเตอร์พุทธีปรังปรายรวมจำนายนิยีดักมาดีบองปอนโกนเจ้าขมายอย่างขนมหนึ่งไกลประเทศอ่อยบานดังไกลโลเมียนจะน้อยนามุยแต่โกนเจ้าบองปอนยกตัวทัวร์จีจะให้กอขนมกาปิจาระนารวมจำนายช่วยชีนมิตรภูมิรวมจำนายกาเปียสวัสดิพิบสันติศักดิ์ตรอบตำบัดสอดครูนหนึ่งปีได้บองปอนโกนเจ้าผมได้บานพลังกัดในเรื่องราวประวัติศาสตร์ให้ผมได้เมียนบกนานิยีจำนวนประสบรวมขนมนโยบายชีตเอาโกนเจ้าขมายสนับตีโกนเจ้าตัวอัจิปุลไปปีนิเนกาปะนโยบายได้ยกชีตtừ thưa chị ô bà co rồi bay chay bạ bụ crom chiết tại mùi thưa ao sừng cung chiết rốt ti bánh chọc không yên nơi cả bay bạ người chơi hơi bàn thì khi ông cực tha khi ông từ tè châu ruộng này gì sắc xa chỉ mùi được bong bồn cồn trâu chẳng ọc nè rồi anh lô miên cho nó làm mũi dương ai rồiรูปมนช่วยชีดมีภูมิរបស់យើងបានហើយបានទាំងឯកភាពជាតិរបស់យើងថែមទៅទៀតដើម្បីទប់ជ្រែងចរន្តនយោបាយដែលជាតិយើងនឹងប្រហែលអាចនឹងធ្លាក់ចូលក្នុងខ្លាយខ្លួនទៅទីតាំងចំនួនដណ្ដើមភូមិសាស្ត្រនយោបាយសារជាថ្មីនៅពេលថៃប្រកាសលុបកិច្ចព្រមព្រៀងឈប់បាញ់នាថ្ងៃ6 តុលានៅប្រទេសម៉ាឡេស៊ីក្រោមការចង្អុលបង្ហាញរបស់អាមេរិកធ្វើឲ្យខ្ញុំចាប់អារម្មណ៍ថារឿងនេះវាអត់ងាយចាប់ទេរឿងនេះវាជារឿងប្រកួតប្រជែងដណ្ដើមភូមិសាស្ត្រនយោបាយគ្រប់គ្រងជាក់ជាមិនខានថៃសៀមគាត់ហ៊ានធ្វើគាត់ពិតជាទទួលសញ្ញាវិជ្ជមានណាមួយពីអតិពលនៃការដណ្ដើមភូមិសាស្ត្រនយោបាយនេះជាក់ជាមិនខានចំណុចនេះមួយខ្ញុំមិនទាន់វាយតម្លៃថាវាប៉ុណ្ណាទេប៉ុន្តែដើមហេតុវាហាក់បីដូចជាឲ្យសញ្ញាទៅហើយបើវាស់ទៅអតីតកាលដែលកូនកើតមិនទាន់កូនពិតថាជារឿងធម្មតាតែបើយើងក៏លេចមើលប្រវត្តិសាស្ត្រហើយសិក្សានៅក្នុងចំណុចកណ្ដាលយើងពិតជាវាយតម្លៃបានបើខ្មែរប្រហែសខ្មែរនឹងខ្លាយទៅជាជ្រុញចិញ្ចាំដណ្ដើមភូមិសាស្ត្រនយោបាយឥទ្ធិពលភូមិសាស្ត្រនយោបាយពីមហាអំណាច
សេរីនឹងកុំនេះជាក់ជាមិនខានណាកូនចៅទាំងអស់គ្នាការព្រួយបារម្ភរបស់ខ្ញុំនេះខ្ញុំតែងតែពិនិត្យអង្កេតនៅចរន្តនយោបាយក្នុងខ្មែររបស់យើងចរន្តនយោបាយបកពួកនានានៅក្នុងប្រទេសខ្មែរពិសេសក្នុងដំណាក់កាលសៀមវាយប្រហារចលនាបកពួកក្រុមនៅក្នុងខ្មែរស្ដែងចេញឲ្យឃើញសារជាតិដែលហ៊ានធ្វើដែលហ៊ានបំពេញវាសិតតែមានអង្គការចាត់តាំងពីបរទេសជាក់ជាមិនខានប្រទេសជាតិយើងធ្លាប់រងគ្រោះដោយសារតែបកពួកលេមលើមវរៈជនយើងស្លាប់ក៏ដោយសារតែពួកអែបអមលេមលើមអ្នកដឹកនាំខ្មែរគ្រប់សម័យកាលក៏អន្តរាយដោយសារតែពួកលេមលើមតែពួកលេមលើមវាមិនបញ្ចេញសកម្មភាពក្នុងពេលនេះទេនឹងពួកលេមលើមធម្មតាពួកវានឹងក្រាបទាំងអស់នេះខ្ញុំកាត់ពិចារណាខ្លួនឯងហើយនឹងមានហេតុផលជាក់ស្ដែងមួយទៀតបិទអាទាំងសិនសូមលើកអំពីឆ្នាំ1985វេលាថ្ងៃមួយឡានកំងការដែលខ្ញុំប្រើរេសវ៉ាវា2រេសវ៉ា1 40លីត្ររេសវ៉ា2វា80លីត្រពីដុងសកួរ1 20លីត្រទាំងអស់វា100លីត្រតែខ្ញុំប្រើអស់60លីត្រទៅហើយដល់60លីត្រទៅហើយខ្ញុំមិនអាចទុកឲ្យអស់ឬក៏ចិត្តអស់នោះបានទេខ្ញុំត្រូវយកឡាននោះទៅចាក់ប្រេងបន្ថែមនៅឯស្រុកសៀមជាកន្លែងលាក់ខ្លួនរបស់តាម៉ុកនេះនិយាយរឿងសម្ងាត់ប្រាប់កូនចៅទៅចោះដើម្បីឲ្យដឹងតើការវាស់ស្ទង់ពីស្ថានភាពដែលខ្ញុំយកបាននិងអំពីព្រឹត្តិការណ៍ជាក់ស្ដែងរបស់អ្នកធំវាយ៉ាងម៉េចតាម៉ុកបានលាក់ខ្លួននៅក្នុងប្រទេសសៀមឆ្នាំ1985-86ដែលមានចម្ងាយពីទល់ដែនខ្មែរប្រហែលជា30គីឡូម៉ែត្រទៅនៅក្នុងប្រទេសសៀមដោយជួលដីមួយកន្លែងដាច់ស្រយាលពីភូមិអ្នកស្រុកបោះទីតាំងនៅក្នុងប្រទេសសៀមនោះឯងហើយប្រេងអាវុធគ្រាប់បៀងអាហារគឺដាក់នៅទីនោះឯងនៅក្នុងស្រុកស្រីប្រហែលជា30គីឡូម៉ែត្រទៅយ៉ាងជ្រៅពេលនោះថ្ងៃត្រង់ទៅហើយដោយសារតែកន្លែងទីតាំងនោះវាជំរាលខ្ញុំក៏ប្រលុតម៉ាស៊ីនឡានតាំងពីមាត់ច្រកចូលហើយខ្ញុំបោះទៅសៀទៅប្រយ៉ាប់ខ្ទមរបស់តាម៉ុកដោយខ្ញុំគិតថាថ្ងៃត្រង់គឺគាត់សម្រាកបើខ្ញុំបញ្ឆេះម៉ាស៊ីនឡានទៅជប់ក្បែរគាត់នឹងភ្ញាក់ពីសម្រាកក្នុងដំណើរខ្ញុំចេញពីពើងព្រះក្មួយបង្កើតរបស់គាត់ម្នាក់បានសុំដោយសារខ្ញុំទៅទីនោះដែរតែខ្ញុំអត់ដឹងបំណងម្នាក់នោះទេក៏ខ្ញុំនឹកឃើញតែជាក្មួយរបស់តាម៉ុកហើយក៏មកចុះអត់អីទេម្នាក់នោះដោយសារតែខ្លួនឯងភ្លេចគិតនៅពេលដែលខ្ញុំចតឡានអែបនឹងខ្ទមរបស់តាម៉ុកហើយតាម៉ុកអត់ដឹងថាឡានជប់នៅក្បែរខ្ទមទេព្រោះជាយ៉ាងទៀតពួកខ្ញុំអត់មានបច្ចេកម៉ាស៊ីនផងខ្ញុំឈប់ឡានហើយខ្ញុំមិនទាន់ចុះទៅជួបគាត់ទេដោយខ្ញុំមើលពីដងសម្រាប់តកួសាំងបន្ថែមរៀបចំដើម្បីទៅបូមសាំងបំពេញរេសបឡានខ្ញុំមិនទាន់បានចាក់ចេញពីឡាននោះទេតែក្មួយរបស់គាត់បានចុះចេញពីឡានហើយចូលទៅជួបតាម៉ុកភ្លាមហើយស្រែកសួរតាម៉ុកថាតាចុះហេតុអីសាច់ឈាមឯងមិនឲ្យធ្វើធំបានជាឲ្យអ្នកដតីធ្វើធំទៅវិញតាម៉ុកអត់ដឹងខ្ញុំនៅពាក្យនោះទេតាម៉ុកនិយាយថាឯងកុំភ្លឺនៅក្នុងសង្គ្រាមបើឯងធ្វើធំតើឯងក្លាហានបាននាំគេទៅធ្វើសង្គ្រាមកើត
แต่ตัวchỉ anh khai han là nông từng riêng ai tăng tế về ngóp túc áo ấy mình men chỉ sạch dương về châu số từng riêng chấp từng riêng có về ngóp bảo viên mình ngóp trăm cái tiết anh đừng lướt ải nhau sơ thông nhom xong ọt mình trên cho mình nè đi không khua khó ba nhomปูปิ้งแต่ดอยกาชื่อจับที่บำพดหนึ่งปีอะไรสมลีสมบันโจ้ลงตะเกียกชมเอาเวียคลายตัวจิกาสมงัดเราโหดมาดอนเมานี่เดี๋ยวชมบอลย้ายปรับบองโอนโกนเจอจังขนมดังกระปุกที่อ่อยบานดังกาได้ขยมรักษาชีวิตอ่อยบานรู้กาได้ขยมmình tổ tuôn vô rồng quan mình đã tuôn vô mốc này đi làm này tại khi ông nơi được thưa ca cứ sắp tầm miền hai pha không giang thạc ông đắt khát mình do chỉ vứt khi ông pha khi ông là vô bài pro chăng không ai lại khát tay cầm pua bò ra đi khi ông át miền bờ thu đại đi cho nó như môi hơi đại chi chuẩn nó mũi để trong ba ban rùm xăm trăng hai ca xem tiết món này dây prap con trai hai chiều riêng mũi để trong này dây tiền lực ti mũi prap tiền xa thế nào từ lơ bong bong không ai tu trang bị phục lộ ở bản đồng cách ca cái nơi hàng không quý chữ để việc cách ca bao pra tụi bây giờ không bóp có mới đi có viên nơi tay là tập hiệp lên lơm đi việc bóng plan chân sang hai chiếc đỏ rap không nông rồi bóp có mới đi để khơi miên cay lui còn nơi trẻ bộ lên lơm việc bóng plan rồi đấy chân đôn ta ban chỉ hô hai nếu như rằng đi rương quyết từng đi lược là mình men trăng út luôn anh tha chỉ ở quanh nô ti tại trăng prap bong ôn con trai không ai chẳng không nông năng cay prate ở ban chỉ điệp thả bộ đằng cây sừng cung cứ việc cái na vì ai bằng plan chân xa chiết oi rồi liên bàn nè đặt ngon group chẳng bảo sân kỳ thuê phải hay chỉ mui nó bộ lên nè nó on tài bàn tay bộ lên bên piประเภทbộ lên để khơi miên ông ca chặt tăng ông pi bỏ đi vì lênยกแต่พอประโยชน์ส่วนตัวเวทีวิจารณ์นี่วิจารณ์นู่นดำไปแต่ประโยชน์บนสะอำนาจจะรอเพียแต่ปนน้อยแต่ปุ๊เล่มมวยจิตเดี๋ยวบัญชีสกัดมาพิบหนึ่งปีได้จิตกับปุ่งมินตุกปุ๊เล่มได้เหมือนเปียปวนเจี๋ยมวยต้องบอสิเป็นประเทศมินตุกมีสังคมให้ยอดเก่งถือไอ้ที่ปุ๊เล่มเหมือนเป็นจีปุ๊คลังคลาที่เป็นประเทศจีนมินตุกไปกราบแต่มาประเภทที่ในปีประเทศมินตุกเวียบัญชีสกัดมาพิบสอบจะบักรถไอ้ข่าวรู้ไอ้ชาวบังเกิดพฤติกรรมเซ็งดังไปเตี้ยนโยอันติปุริโยบายตัวเวปลาเนี่ยดักนวมที่จนตุ้ลระบบจีดตรงนี้มันอาจปะได้ใส่บานที่มันอาจปะได้ใส่บานที่กับรู้ใจกล้าได้ชมในยี่มอนี่มันไม่ได้จะนึกคืนที่คือบานฉลองกัดด้วยเฮ้ยลองกัดด้วยเฮ้ยทำไมกระหอมใบบักในขนมไข่กระกองแค่น้ำหมวยป้อนปรำบุญรอยไปสบุญก่อพัดดำเจนอมปีเริ่มนั่งได้แต่เริ่มเป็นปีประเภทมวยเริ่มโยกความโยกูวิกฤตเรื่องประโยชน์บนสัตว์เรียบตะการะรันลุยเวลามวยทิศเริ่มดับใบทั่วเอาจิตยืงดับใบบอมพรานกำลังรอในปีกรมยังไงตามระยะสันติสัมพันธ์ตามระยะบิดทางศาสนานั่นคือเงือบสลับกับบับขนมเปรี้ยวประเทศจีนสำหรับมีดักน้อมรอได้ที่ยึดสมมติระบบขยมตั้งเป็นปอนบริจาคสำหรับคือแบบนี้คือตรงแต่มีได้ขาดดูช่ไหมโซมเนี่ยดักน้อมกรุบรูปประหยัดเรื่องนึงอ่อยแมนเทนพวกเวียนึงเพื่อจะการมาพิบสลับจมูกนึงสะเตอ
របៀបជាអនុវត្តផែនការរបៀបជាអនុវត្តច្បាប់ប៉ុន្តែពេលណាវាអត់ធ្វើទេវាធ្វើក្នុងពេលដែលប្រទេសជាតិកំពុងរងវិបត្តិមានបរទេសលៀនពៀនតែនេះមួយខ្ញុំឆ្លងរួចហើយបានឃើញហើយបានខកចិត្តរួចហើយនៅពេលដែលយើងអនុវត្តទៅលើវាមានកន្លែងប្រែននៅពេលដែលយើងមិនដឹងនៅតែបំផ្លាញយើងរហូតអានឹងឲ្យគេថាសត្រូវពីក្រោយខ្នងមិនមែនសត្រូវកាន់អាវុធនោះទេគឺសត្រូវនេះឯងលេមលើមនេះឯងវាគ្រោះថ្នាក់ហើយយើងរកគ្រោះថ្នាក់អានឹងគ្រប់សម័យកាលគ្រាន់តែថាមិនដែលណានិយាយដល់អានឹងទេពេលនេះខ្ញុំនិយាយជាសាធារណៈហើយកូនទាំងអស់គ្នាពិតជាវាស់បានក្នុងដំណាក់កាលនេះតើនរណាពូនបញ្ជ្រុំប្រុងឲ្យដួលជន្ទល់ដឹកនាំជាតិយើងដឹងហើយជាតិរបស់យើងប្រសិនតែបាក់ជន្ទល់ក្នុងពេលនេះប្រទេសជាតិរបស់យើងនឹងធ្លាក់ទៅក្នុងចំនួនមហាអំណាចគេប៉ងដណ្ដើមយកទីតាំងប្រទេសខ្មែរទៅធ្វើជាប៉មប្រកួតគ្នាសព្វាវុធអធិពលនយោបាយអធិពលសេដ្ឋកិច្ចដូច្នេះដើម្បីសាកល្បងអនុបានដើម្បីប្រកួតប្រជែងបានមហាអំណាចអត់វាយគ្នាទេគេឲ្យប្រទេសមួយដែលអាចងាយបង្កចំនួននេះប្រកួតប្រកែងគ្នាទៅហើយគេអង្គុយមើលគេអ្នកបន្តប្រេងឲ្យដាក់នេះដាក់ចំពោះប្រទេសខ្មែរអត់អាលីទេនៅប៉ុណ្ណឹងឬក៏អត់តិចតួចប៉ុន្តែការប្រកួតប្រជែងគ្នាគឺដាក់បុគ្គលដឹកនាំរបស់អញនេះអូនត្រូវដឹងដងដានបរតឡាគឺបែបនេះឯងបើកាលណាដាក់មនុស្សរបស់អញបានអញឈ្នះឯងដាក់មនុស្សរបស់ឯងមិនបានមកគ្រប់គ្រងខ្មែរឯងចាញ់កូនចៅប្រុសស្រីជាទីគោរពស្រឡាញ់កូនចេះកូនដឹងតែកូនអត់បានឆ្លងកាត់ដងដាននៃប្រវត្តិសាស្ត្រហើយកូនមិនដែលទទួលនរណាណែនាំនិយាយប្រាប់អំពីកលបិចជ្រៅនៅក្នុងសង្គមនយោបាយកូនពិតជាចម្លែកហើយអាតាផលនេះនិយាយអីប្រេះប្រាស់ខុសគេប៉ុន្តែសិតតែជារឿងពិតជារឿងបានឆ្លងកាត់ខ្លួនឯងរួចហើយការឆ្លងកាត់ខ្លួនឯងនេះការប្រឹងលាក់ប្រវត្តិការប្រឹងមិនប្រជែងឥទ្ធិពលនេះគឺដើម្បីរក្សាអាយុជីវិតបានមកនិយាយប្រាប់បងប្អូនកូនចៅថាខ្មែររបស់យើងនេះត្រូវតែប្រឹងប្រែងឲ្យអស់លទ្ធភាពក្នុងពេលនេះជនស្នេហាជាតិទាំងឡាយត្រូវតែប្រឹងប្រែងឲ្យអស់សមត្ថភាពអោបរដ្ឋធម្មនុញ្ញ1993ឲ្យជាប់ពុំនោះទេប្រទេសជាតិយើងនឹងคล้ายទៅជាទីតាំងចំនួនដណ្ដើមភូមិសាស្ត្រនយោបាយសាជាថ្មីខ្មែរពីរក្រុមនឹងប្រកួតប្រជែងគ្នាឲ្យមហាអំណាចមើលកាប់សម្លាប់គ្នាឯងយ៉ាងរង្គាលដូច3ឆ្នាំ8ខែត្រូវចាំឲ្យច្បាស់យើងពិតជាពិបាករកមើលឃើញសត្រូវពីក្រោយខ្នងប៉ុន្តែសត្រូវពីក្រោយខ្នងតែងប្រហែសនៅពេលដែលចវាយរបស់គេនោះធ្វើសកម្មភាពវាយប្រហារទាំងយោធាទាំងសេដ្ឋកិច្ចនយោបាយមកលើចន្ទល់ដឹកនាំជាតិខ្មែរពួកគេនឹងធ្វើសកម្មភាពហើយយើងវាស់បានយ៉ាងច្បាស់ក្រឡែកបើកូនមិនបានដឹងដងដានវត្តថាគេធ្វើនឹងដើម្បីជាតិទេតើប៉ុន្តែបើកូនភ្លេចថាបើដើម្បីជាតិវាប៉ុណ្ណាវាជាប្រទេសទាំងមូលវាជាពលរដ្ឋទាំងមូលមិនមែនជារបស់បកនយោបាយទេតែបើសកម្មភាពក្នុងពេលនេះសំដៅទៅលើបកអញក្រុមអញតើឧត្តមគតិជាតិនិយមវាមានប៉ុណ្ណាឧត្តមគតិជាតិនិយមវានៅពីក្រោមបកពួកក្រុមនយោបាយពួកគេអាចបោះបង់ជាតិចោលពេលណាក៏បានដើម្បីស្រវាយកអំណាចពួកគេអាចបំរើសៀមថ្ងៃណាក៏បានគឺព្រោះតែសកម្មភាពទុកជាតិនៅក្រោមបកពួកក្រុមវាអត់បបាក់វាស់ទេហើយបើកូនភ្លេចអារឿងហ្នឹងកូននឹងទីផុតដោយសម័យខ្ញុំដល់ពេលខ្លួនឯងយកអំណាចបានឲ្យគេហើយខ្លួនឯងខ្លាយទៅជាឧបករណ៍ខ្លាយទៅជាឆ្លុយសឹកហាមាត់គឺស្លាប់កូនចាំណាកុំឲ្យដើរដល់ចំណុចនោះណា
ប្រទេសជាតិយើងមាននឹងធ្វើដំណើរទៅដល់នោះហើយវាធ្វើដំណើរដល់នោះហើយក្រោយពីសៀមលុបចោលកិច្ចព្រមព្រៀងទី6ដុល្លារបើសៀមគ្មានខ្នងអាងសៀមអត់ហ៊ានលុបអានោះទេតែសៀមមានខ្នងអាងតែខ្ញុំមិននិយាយថាណាអាងទេតែមើលចរន្តនយោបាយមហាអំណាចពីរកំពុងតែមកជ្រុំជ្រែងនៅក្នុងទីតាំងចំនួនភូមិសាស្ត្រនយោបាយនេះបើកូនគិតមិនល្អកូនខ្លាយទៅជាឧបករណ៍បម្រើនយោបាយឲ្យបាក់ពួកក្រុមដែលមានចេតនាបម្រើបរទេសហើយនិយាយនេះក៏ដាស់តឿនដល់អ្នកដឹកនាំគ្រប់ទាំងអស់ដែរប្រយ័ត្នឲ្យមែនទែនរឿងសត្រូវពីក្រោយខ្នងចំពោះការធ្វើសង្គ្រាមជាមួយសៀមវាអត់មានអីអញើសៀមនឹងទេប៉ុន្តែសៀមវាដឹងចំណុចខ្សោយគឺវាអាងសត្រូវពីក្រោយខ្នងរបស់វានៅពេលដែលបង្កចំនួនឲ្យខ្មែរឆ្លោះគ្នាហើយវានឹងធ្វើជាអង្គការមនុស្សធម៌ផ្ដាល់ដីផ្ដាល់កន្លែងឲ្យខ្មែរនៅធ្វើច្បាំងគ្នាដូច1979ប្លង់តដែលទេបើខ្មែរកណ្ដាលចាប់ដើមខំហែកគ្នាហើយកើតបន្ទុកសារាយហើយសៀមដើរតួជាអ្នកមនុស្សធម៌ផ្ដាល់កន្លែងឲ្យខ្មែរក្រហមនៅផ្ដាល់កំលែងឲ្យលោកតាសឿនសាននៅផ្ដាល់កំលែងឲ្យហ៊ុនស៊ុនពេជ្រនៅដូចមុនឆ្នាំ1991នេះចេតនារបស់សៀមដែលវាមិនទាន់សម្រេចទិសដៅបានវាធ្វើឯអង្គចាំគ្នាវាដូច្នេះរឿងមួយនេះខ្ញុំវាយតម្លៃបើថាវាខុសក៏ខុស30%យោពួកខ្លួនឯងជាពលរដ្ឋម្នាក់មិនមែនជាបណ្ឌិតមិនមែនជាអ្នកវិភាគអីទេធំដុំទេប៉ុន្តែគ្រាន់តែដងដានដែលឆ្លងកាត់មកការងារដែលខ្លួនឯងឆ្លងកាត់មកវាបង្ហាញយ៉ាងក្រឡែតចឹងតែម្ដងណាបងប្អូនកូនចៅទាំងអស់គ្នានៅក្នុងសង្គមជាតិខ្មែរបកពួកក្រុមគេបានឆ្លោយយ៉ាងដូចដៃថែបហើយអត់មានណាសរោះសរួលមួយណាទេក្រុមទូចក៏ចឹងអញដាច់ខាតក្រុមធំក៏ចឹងអញដាច់ខាតចំណុចនេះមួយជាចំណុចសម្រាប់ជាតិខ្លួនឯងគាត់ចិត្តបរទេសឆ្លៀនពៀនខ្ញុំនិយាយឲ្យច្បាស់អត់មានបាកែតាណារួចទេក្រុមទូចក៏ដោយក្រុមធំក៏ដោយបើកាលណាមានទស្សនៈដាច់ខាតនិយមជាមួយនឹងគ្នាហើយគ្មានហកតាណាក្រៅអំពីធ្វើជាអាយ៉ងបរទេសទេសៀមអត់បានមានអាយ៉ងខ្លួនឯងគ្រប់គ្រងប្រទេសទេដូចតែសៀមត្រូវតែប្រឹងអស់សរសៃកែងហើយដើម្បីបំរើចំនួនទីតាំងភូមិសាស្ត្រនយោបាយដោយសារឥទ្ធិពលមិនដឹងទេខ្ញុំមិនថាទេកូនពិចារណាខ្លួនឯងធ្វើឲ្យខ្ញុំវាស់បានក្រោយពេលថៃលុបកិច្ចព្រមព្រៀងនៅទីក្រុងសាកាតាថ្ងៃ6ដុល្លារវាស់បានសៀមនឹងមកកសង្គ្រាមលុះត្រាតែបង្កើតឧទាមបានទុកឲ្យខ្មែរវាយគ្នាអង្គុយមើលសៀមចេញមុខធ្វើជាប្រទេសមនុស្សធម៌ផ្ដល់ឲ្យជនភៀសខ្លួននៅហើយក៏ផ្ដល់ទីតាំងឧទាមឲ្យឧទាមខ្មែរឲ្យនៅដែរនេះនិយាយមុនបណ្ដោយតែយើងនៅពេលដែលដឹងជើងហេតុយ៉ាងនេះច្បាស់លាស់ប្រឹងទប់ខាងក្រៅឲ្យជាប់ចលនាខាងក្រៅទៅទប់ឲ្យជាប់អាទៅពីក្រៅខ្នងតម្លៃណាទប់ឲ្យជាប់អាទៅពីក្រៅខ្នងអាទៅចំពោះមុខយើងអត់ចង់ធ្វើសង្គ្រាមនេះប៉ុន្តែខ្ញុំជឿជាក់យុទ្ធសាស្ត្រទាំងឡាយជឿជាក់នៅបងប្អូនកូនចៅពលទាហានទាំងឡាយមិនកាញ់អាជីពនេះដាច់ខាតប៉ុន្តែមូលដ្ឋានខាងក្រៅត្រូវតែទប់អាទៅពីក្រៅខ្នងឲ្យជាប់ទើបអាចរក្សាប្រទេសជាតិមិនឲ្យធ្លាក់ទៅក្នុងជ្រុញចិញ្ច្រាំរបស់អធិពលសេរីនិងកុម្មុយនីសដែលប៉ងយកប្រទេសខ្មែរទៅធ្វើជាទីតាំងចំនួនសារជាថ្មីបងប្អូនកូនចៅនិយាយខ្លាំងបន្តិចតែនិយាយអត់ប្រឌិតនិយាយតាមហេតុដែលខ្លួនឆ្លងកាត់មកឲ្យបងប្អូនកូនចៅដឹងបងប្អូនកូនចៅនៅក្រៅប្រទេសជាទីគោរពស្រឡាញ់ខ្ញុំដឹងថាបងប្អូនកូនចៅឈឺចាប់ខ្លាំងណាស់ចំពោះអធិពលដែលទទួលស្គាល់អំពីបកពួកនយោបាយប្រជាពិធដែលបានមកចូលរួមបោះឆ្នោតដណ្ដើមយកកៅអីគ្រប់គ្រងនៅឆ្នាំ1993តែសូមបងប្អូនកូនចៅតាមពិនិត្យដែរតើសមត្ថភាពដែលអ្នកមកដណ្ដើមកៅអីហើយទទួលបានសម្លេងគ្រប់គ្រងពីរាជជាបន្តតើគាត់បានធ្វើឲ្យបីខ្លះគាត់បានយករូបមន្តប្រជាធិបតេយ្យមកអនុវត្តនៅកម្ពុជាឬតែអត់ឬក៏សកម្មភាពគាត់រុញគាត់ឆេះឲ្យទុកឲ្យវឹកបោ
ធ្វើឲ្យបរទេសដែលចង់បណ្ដាក់ទុនរស់ស៊ីនៅខ្មែរក៏ពិបាកសូមបងប្អូនកូនចៅក្រៅប្រទេសមេត្តាអាណិតដល់ជាតិដល់ពលរដ្ឋរបស់យើងផងហើយពិនិត្យសិក្សាពីរឿងបកនយោបាយដែលបងប្អូនកូនចៅគ្រប់គ្រងតែគាត់បានធ្វើអ្វីខ្លះពី1993មកហើយខ្ញុំសួរថាបងប្អូនកូនចៅនៅសហរដ្ឋអាមេរិកកាណាដាស្វីសនូវែលសាឡង់នៅពេលដែលបងប្អូនមកទទួលតំណែងខ្ញុំដឹងថាបងប្អូនទាំងអស់មកទទួលតំណែងងារជាឯកឧត្តមទៅសោកប៉ាន់មេបកដូច្នេះធ្វើការបម្រើជាតិគឺដើម្បីតែយកចំណេញអំពីលុយដែលខ្លួនឯងបង់ទៅនោះបងប្អូនបានគិតដល់អានឹងទេវិធីនឹងជួយជាតិអត់បានទេបរទេសមានលុយច្រើនណាស់បរទេសមានលុយច្រើនណាស់បរទេសអាចសោកអាចប៉ាន់ធ្វើឲ្យខ្មែរវង្វេងមួយពិភពលោកបំផ្លាញជាតិខ្លួនឯងដោយអត់ដឹងខ្លួនជាតិបានឈររឹងមាំប៉ុណ្ណេះកំហុសខុសឆ្គងដែលមាននៅក្នុងសង្គមរួមគ្នាដោះស្រាយដោយយករដ្ឋធម្មនុញ្ញជាគោលព្រោះរដ្ឋធម្មនុញ្ញជាច្បាប់កំពូលមួយដែលគ្រប់គ្រងទៅលើច្បាប់តូចៗនានាបើកាលណារដ្ឋធម្មនុញ្ញវារឹងមាំហើយច្បាប់តូចៗខាងក្រោមក៏វារឹងមាំដែររួមគ្នាកំចាត់សង្កលសង្គមទើបជាតិរបស់យើងបានសុខមិនមែនរួមគ្នាដើម្បីកាត់មូលព្រោះគ្នាទេវាធ្លាក់ក្នុងអបាយកលសត្រូវប្រវត្តិសាស្ត្រវាធ្លាក់ដល់អបាយកលរបស់មហាអំណាចដែលប៉ងប្រកួតប្រជែងគ្នាខាងសភាវុធខាងនយោបាយខាងសេដ្ឋកិច្ចយោធាដោយដាក់ទីតាំងក្បែរមួយជាកន្លែងបំផ្ទុះជាកន្លែងវាស់ម៉ែត្រជាកន្លែងឲ្យពិន្ទុតើបងប្អូនកូនចៅខ្មែរដឹងដែរឬទេដូច្នេះភ្ញាក់រលឹកឲ្យតាន់ពេលវេលាឡើងបងប្អូនកូនចៅជាទីគោរពស្រឡាញ់បងប្អូនកូនចៅឈឺចាប់រងទុក្ខនៅគេការធ្វើបាបខ្ញុំយល់ខ្ញុំឈឺឯខ្ញុំក៏មិនធម្មតាដែរខ្ញុំមិនធម្មតាទេដែលបានរស់មកពេលនេះដៃជាប់ខ្នោះទាំងពីរជើងក៏ជាប់ខ្នោះទាំងពីរហូបលាមកខ្លួនឯងការឆ្លងកាត់មកនេះតែមិនបរិយាយត្រូវគេតាមសម្រាប់គ្រប់ទិសទីបំបិទមាត់តម្រាំរស់បានមកចំណាស់នេះមិនមែនជារឿងធម្មតាទេតែខ្ញុំមិនបរិយាយអារឿងនឹងទេសុខចិត្តតែឧទ្ទិសជីវិតនេះជូនជាតិប្រជាជនបាននិយាយភាសានេះមកបងប្អូនអត់ទាន់រងគ្រោះដល់ខ្ញុំទេមួយពូជនៅក្បាលតែមួយនេះទេពីអាយុ14ឆ្នាំមកអត់ដាច់ស្គាល់មុខឪពុកម្ដាយយ៉ាងម៉េចទេទីបំផុតខ្លួនឯងខ្លាចទៅជាជនក្បត់ជាតិទៅជា CIA ទៅជា KGB ទៅជាអាយ៉ងយួនទៅជាអាយ៉ងចិនស្ដេចតាគេប្រដូចណារឿងដល់ស្មុគស្មាញរឿងអយុត្តិធម៌រាប់លានរឿងដែលយើងមិនមានលទ្ធភាពទៅស្វែងរកយុត្តិធម៌បានដូច្នេះការរកយុត្តិធម៌មិនបាច់រកយុត្តិធម៌ឲ្យខ្ញុំទេមិនបាច់រងយុត្តិធម៌ឲ្យយុទ្ធមិត្តរាប់ម៉ឺនអ្នកដែលបានស្លាប់នោះទេតែរកយុត្តិធម៌ឲ្យកូនចៅសម័យនេះទៅចោះឲ្យទទួលបានសេរីភាពឲ្យទទួលបានសេចក្តីសុខដុមរមនាដោយខិតខំគោរពអនុវត្តរដ្ឋធម្មនុញ្ញដាច់ខាតតម្កល់ផលប្រយោជន៍ជាតិជាធំជាតិកំពុងមានទុកបកពួកក្រុមជាចំណែករបស់ជាតិទៅរួមគ្នាទប់ទល់នឹងប្រជាមិត្តសៀមព្រោះសៀមមានចេតនាបង្កឲ្យមានក្រុមមួយដូចពីមុនមកព្រោះសៀមអត់ទាន់មានក្រុមណាមួយដែលមកកាន់អំណាចបំរើផលប្រយោជន៍ឲ្យសៀមនោះទេតែសៀមវាចង់ដាក់ឲ្យក្រុមរបស់វាមួយបានកាន់អំណាចនៅស្រុកខ្មែរដើម្បីប្រមូលយកធនធានជាតិពីខ្មែរដែលនៅសេសសល់តែស្បែកដប់ចឹងឲ្យទៅលើកចុងក្រោយបងប្អូនកូនចៅខ្មែរទាំងក្នុងនិងក្រៅប្រទេសចាំទៅកុំឲ្យយកអាគំនុំដែលគេរុញថែមទៅបំរើបរទេសដោយអត់ដឹងខ្លួនណាកូនណានិយាយមកនេះវាវិគៀកនឹងរឿងដូច្នេះខ្ញុំត្រូវតែនិយាយប្រាប់បងប្អូនកូនចៅហើយទោះបីនិយាយហើយត្រឡប់ទៅដល់តាមផ្លូវស្លាប់ឬកំពុងអង្គុយលើភ្នំនេះតែឯងទេស្លាប់ក៏ស្លាប់ទៅប៉ុន្តែសន្តីបានទៅលើដល់កូនទាំងអស់គ្នាហើយចៅទាំងអស់គ្នាហើយយកទៅពិចារណាធ្វើនយោបាយដើម្បីជាតិមាតុភូមិអត់មានទុកណាជាត្រូវទេបាតដៃក៏ខ្មែរខ្នងដៃក៏ខ្មែរប៉ុន្តែមិនមែននិយាយយ៉ាងនេះបណ្ដោយឲ្យពួកជនទុច្ចរិតពួកលេមលើមពួកបង្កអយុត្តិធម៌ក្នុងសង្គមវារួចខ្លួនទេប៉ុន្តែវិធីកំចាត់ពួកលេមលើមពួកពុករលួយពួកអយុត្តិធម៌គឺត្រូវតែឈរលើច្បាប់ជាដាច់ខាតពេលពលរដ្ឋខ្មែរជឿច្បាប់លើសលប់អ្នកនយោបាយណាមួយក៏រត់មកអោបច្បាប់ដែរបើមិនអោបច្បាប់អត់បានអំណាចការអនុវត្តច្បាប់នោះហើយដែលយើងអាចបោះសម្អាតពួកដែលធ្វើទុកធ្វើបាបពួកដែលជាចារកម្មបរទេសពេលនោះហើយដែល
យុទ្ធធម៌នឹងបានមកបងប្អូនកូនចៅដែលរងគ្រោះហើយវិធីនោះវាមិនធ្វើឲ្យស្លាប់ជាតិវាមិនធ្វើឲ្យជាតិធ្លាក់ក្នុងទីជ្រុញចិញ្ចាំរបស់មហាអំណាចសេរីនិងកុម្មុយនីសវានៅពេលបងប្អូនកូនចៅទាំងអស់គ្នាអាចមានសន្តិភាពបើមិនធ្វើបែបនេះទេប្រទេសជាតិរបស់យើងនឹងធ្លាក់ដល់ពេលនោះវាអត់ងាយងើបមកវិញទេពលរដ្ឋ17លាននាក់សល់3លាននឹងគិតថាប្រសើរហើយប្រសិនណាបើឲ្យធ្លាក់ដល់ក្នុងចំនួនប្រដាប់អាវុធព្រោះកូនទាំងអស់គ្នាអ្នកធ្វើនយោបាយទាំងអស់គ្នាតាំងពីក្រមទូចសិតតែមានចំហបដិបត្តិអត់មានអ្នកណាមើលមុខគ្នាបានទេតែទឹកបាក់ទលុបបរទេសបំពាក់អាវុធហើយកំពេចគ្នាឯងដោយគ្រាន់តែពាក្យប្រើពាក្យអាយ៉ងសួលអាយ៉ងយួនអាយ៉ងសៀមអាយ៉ងយួនអាយ៉ងសៀមវាយប្រហារគ្នាឯងទាំងកូនក្នុងរឹងដោយសម័យប៉ុលពតដោយស្រែកថាអញស្នេហាជាតិអញស្នេហាជាតិមហាអំណាចនឹងប្រទេសជិតខាងអង្គុយសើចមើលអញអន់វាយគ្នាបាត់តក់ព្រេងឲ្យតិចវាយគ្នាទៀតខ្មែរដែលធ្លាប់មានអរិយធម៌រុងរឿងខ្មែរដែលធ្លាប់ជាប្រទេសអាណាចក្រសាងអង្គរវាអន្តរាយដោយសារតែរឿងនេះវាអន្តរាយដោយសារតែរបិចចារកម្មបែបនេះដូច្នេះយើងអត់អាចទៅវល់អ្នកនយោបាយណាមួយទេគឺមានតែវល់កូនចៅទាំងអស់គ្នាដែលជាពលរដ្ឋដើរតាមនយោបាយនេះឲ្យឆ្លាតវៀងវៃឡើងឲ្យឆ្លាតវៀងវៃឡើងមិនគ្រាន់តែដើម្បីសម្រន់កំហឹងរបស់អាបាក់មួយណាគ្រាន់តែចេះគេក៏កាត់ទុកជាវិរៈជនដែរតែវាជួយជាតិបានទេនៅក្នុងប្រទេសជាតិដូចខ្ញុំនិយាយមិញការកម្មបរទេសឲ្យណាញ់ស្លោកពេញប្រទេសម្នាក់បន្តនៅក្រៅប្រទេសចូលមកអាយួនពេញប្រទេសតែភាសានេះចំណេញមកខ្មែរឬក៏ចំណេញទៅបរទេសចុះពីកប៉ាល់ហោះមកដល់បរិញ្ញាកប៉ាល់ហោះថ្មីដឹងថាកប៉ាល់ហោះបរិញ្ញាកប៉ាល់ហោះថ្មីអស់ចាដែរតែនៅតែជេរសិតតែយួនតើបងប្អូននៅបារាំងនៅអាមេរិកនៅអាល្លឺម៉ង់នៅកាណាដានៅស្វីសដែលនិយាយភាសានេះទេខ្មែរក្នុងផ្លៃសិតតែយួនពាក្យនេះហើយតែរុញឲ្យកូនយើងសម្លាប់គ្នាតើមានដឹងថាដូនតាដែលបញ្ចេញភាសាអាយួនវាកើតជំងឺយួនដែរទេណាបងប្អូនកូនចៅទាំងអស់គ្នាពិចារណាទៅមើលកំហឹងនឹងប៉ុលពតដែលវារំលំរបបសាធារណរដ្ឋរត់ខ្ចាត់ខ្ចាយមិនមែនងាប់តែអ្នក17មេសាទេពលរដ្ឋខ្មែរទាំងមូលវាងាប់តាំងពីឆ្នាំ1942នៅពេលដែលប្រទេសជាតិត្រូវបរទេសមកឈួលភ្លើងដុតឲ្យខ្មែរពលសម្រាប់គ្នាមិនគិតដល់អានឹងមិនបញ្ចូលអានឹងមកបើយល់កូនយើងក៏បើវាធ្លាក់ដងដានវត្តសាស្ត្រទៀតហេតុអីបើប្រាប់កូនយើងឲ្យចង់កំហឹងឲ្យឈឺឲ្យចាប់ប្រទេសជាតិមកបើប៉ុណ្ណេះទៅហើយយួនពិសេសលោកដែលបង្កើតរដ្ឋាភិបាល$23បើលោកឯងស្រឡាញ់$23ខ្លាំងណាស់ចុះ1993ដែលលោកមានកៅអីមានតំណែងលោកមិនពង្រឹងច្បាប់$23ពីនោះមកលោកតែដើមគ្នាយកបុណ្យស័ក្តិលោកទិញតំណែងចាប់បោះខេត្តនីមួយមិនដែលខ្វល់ទេពីជីវភាពពលរដ្ឋក្នុងស្រុកមិនដែលខ្វល់ទេក្បាលអាអ្នកតស៊ូអញគ្មានលុយសុកអញអត់ណែលោកធ្វើជ្រុលពេកបំផ្លាញជាតិមាតុភូមិដោយគ្មានមេត្តាណាលោកបានចូលមកស្រុកខ្មែរដោយសារអំណាចនៃច្បាប់$23.91ដោយសារអំណាចនៃរដ្ឋធម្មនុញ្ញមិនដែលខ្វល់សោះពីរឿងច្បាប់ស្រែកប្រាប់ពលរដ្ឋថាអញប្រជាធិបតេយ្យតែទីបំផុតមកស្រវាលរកតែអំណាចរកកន្លែងខ្លាញ់ដើម្បីខ្វាយកសាច់ឈាមពលរដ្ឋតែសល់បន្តិចបន្តួចទេយកទៅបំប៉នតណ្ហាខ្លួនឯងមានដែលណាទេនឹកឃើញពលរដ្ឋទេពាក្យស្រឡាញ់ពលរដ្ឋខ្លាំងណាស់រុញឲ្យពលរដ្ឋទៅងាប់ពលរដ្ឋនៅតែស្បែកឯងចូលដល់10ចឹងគៀមយកឲ្យទាំងអស់អាខ្លះអស់ផ្ទះអាខ្លះអស់ដីអាខ្លះងាប់ទៅនោះធ្វើនយោបាយបែបនេះនយោបាយជួយជាតិបែបនេះឥឡូវទៀតហើយចង់ឲ្យកូនចៅយើងងាប់ទៀតហើយណែលោកខ្ញុំទ្រាំវាមិនបានគ្រាន់តែគេដោតទង់ជ័យយួនខ្មែរនៅខេត្តស្វាយរៀងតំណងបរទេសយើងទៅកាតេមកបើយួនប្រទេសប៉ុណ្ណាណៃហើយគេមកសង់សាលារៀនឲ្យយើងគ្រាន់តែដោតទង់ជាតិយួនយកទៅបកប៉ែបំភ្លៃសិទ្ធិយួនលោកឯងសាហាវម្លេះ
ដើម្បីបំរើសៀមក៏មកក៏ថាមកលេបងប្អូនកូនចៅខ្មែរទាំងក្នុងនិងក្រៅប្រទេសពេលនេះខ្ញុំនិយាយខ្លាំងបន្តិចហើយព្រោះវាសាហាវពេកបោកកូនចៅនៅកូរ៉េអាខ្លះបោកមកឲ្យចងកនៅភ្នំកលែងអាខ្លះបោកចងឲ្យបំរើក្បត់រហូតចូលស្រុកម្លែងកើតអីក៏សាហាវមកលេលទ្ធិប្រជាធិបតេយ្យនៅក្នុងច្បាប់មិនបាច់ស្ពាយបាលីដែររលទ្ធិប្រជាធិបតេយ្យទេជនមង្គលគ្រប់រូបត្រូវតែរៀនច្បាប់ព្រោះច្បាប់រដ្ឋធម្មនុញ្ញនេះជាច្បាប់ប្រជាធិបតេយ្យវាថាខុសអាណាអាណីរួចទៅរកច្បាប់ឯណាដែលមកគ្រប់គ្រងជាតិបច្ចុប្បន្នតសេមកសិតតែស្អីតសេបានតើមិនមកគ្រប់គ្រងជាតិបានដែរទេតសេស្អីតសេទៅគោលនយោបាយសិតតែមកដណ្ដើមប្រទេសមកដណ្ដើមប្រទេសអាងឲ្យពលរដ្ឋនឹងបះបោវាយប្រហារពលរដ្ឋងាប់ឲ្យពីយ៉ាងទៅអាខ្លួនឯងនៅឯណាឯនេះរឿងឲ្យពលរដ្ឋធ្វើខុសច្បាប់ហើយហ្នឹងអ្នកប្រជាធិបតេយ្យហើយកូនប្រុសកូនស្រីចៅប្រុសចៅស្រីតែក្នុងនិងក្រៅប្រទេសខ្ញុំនិយាយមកនេះណាមិនមែននឹកឃើញថាទេកូនចៅពិតជាអត់ដែលស្គាល់ឈ្មោះខ្ញុំដឹងខ្ញុំគ្មានឈ្មោះបោះសម្លេងអីទេនៅក្នុងប្រវត្តិសាស្ត្រខ្មែរនេះខ្ញុំជាកំតិចមនុស្សម្នាក់ប៉ុន្តែប្រហែលជាអាចដឹងច្រើនជាងប្រជាពិធដ្ឋឯកឧត្តមប្រជាពិធដ្ឋប្រហែលជាចេះក្រាន់បើជាងបណ្ឌិតប្រជាពិធដ្ឋរឿងនយោបាយខ្មែរតែនយោបាយក្រៅប្រទេសខ្ញុំអត់ដឹងទេបងប្អូនកូនចៅជាទីគោរពជាទីស្រឡាញ់គ្រប់គ្នាស្ថានភាពអត់ល្អទេបើកូនចៅប្រទេសខ្មែរខ្លាយទៅជាជ្រុញចិញ្ចាមរបស់អំណាចដើម្បីប្រកួតប្រជែងឥទ្ធិពលគ្នានៅក្នុងប្រទេសខ្មែរគឺរាប់កំភ្លើងតូចធំដែលធ្វើឲ្យមិនទាន់សាកល្បងអាចយកមកសាកល្បងនៅប្រទេសខ្មែរប្រសិនណាបើកូនប្រហែសដូច្នេះនេះជាពាក្យដាស់តឿនរបស់ខ្ញុំមួយអស់លោកអ្នកដឹកនាំមន្ត្រីរាជការតូចធំខ្ញុំបាទគ្មានសិទ្ធិទៅលូកលាន់កិច្ចការរបស់រាជរដ្ឋាភិបាលអត់មានសិទ្ធិលូកលាន់ទៅលើកិច្ចការយោធាកងទ័ពជើងគោកជើងទឹកជើងអាកាសអត់មានសិទ្ធិលូកលាន់រចនាសម្ព័ន្ធរដ្ឋបាលទីវិលគ្រប់ដំណាត់ណាទេតែក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ក៏សូមនិយាយហើយថាប្រយ័ត្នអាសត្រូវពីក្រៅខ្នងបោះឲ្យអស់ជួយពលរដ្ឋបោះអស់គឺជួយពលរដ្ឋរងទុក្ខលំបាកនានាអំពីដង្កូវសង្គមវាយូរពេកហើយជួយដោះឲ្យលឿនដើម្បីឲ្យពលរដ្ឋទាំងអស់នោះមានលទ្ធភាពបង្រឹងសេដ្ឋកិច្ចខ្លួនឯងឡើងវិញដូច្នេះខ្ញុំមានសំណូមពរប៉ុណ្ណឹងទេហើយបិទតែជាក្របខ្វាច់ម្នាក់តែក្នុងឋានៈជាពលរដ្ឋខ្មែរម្នាក់ចិត្តស្លាប់ទៅហើយនេះមានសំណូមពរប៉ុណ្ណឹងទេកុំចាត់ឲ្យអស់ដង្កូវសង្គមកុំចាត់ឲ្យអស់ចារកម្មដែលជាសត្រូវពីក្រៅខ្នងនៅពេលដែលសៀមវាវាយប្រហារមកលើយើងសត្រូវពីក្រៅខ្នងទៅកុំចាត់អស់ដូច្នេះគ្មានញើតអីជាមួយនឹងសៀមនោះទេទោះបីប្រទេសយើងទូចប៉ុណ្ណឹងតែយើងមានសម្ព័ន្ធមិត្តគ្រប់គ្រងពីមុនវាយចូលក្រុងភ្នំពេញបន្ថែមគ្រាប់បានតែគ្រាប់អាកាស40គ្រាប់ក្នុងមួយកណ្ដុងប៉ុណ្ណោះបន្ថែមគ្រាប់បែកដៃប្រឆាំងរថត្រោះបានមួយកងអនុសនតូចតែមួយគ្រាប់ប៉ុណ្ណោះគ្រាប់តបាល់60ទទួលបានតែ5គ្រាប់ប៉ុណ្ណោះ B41 ទទួលបានតែ3គ្រាប់ប៉ុណ្ណោះតែយើងនៅតែអាចធ្វើសង្គ្រាមបានមកដល់ពេលនេះអត់ដល់ថ្នាក់នោះទេបោះសម្អាតខ្មាំងពីក្រៅខ្នងឲ្យអស់ធ្វើឲ្យពលរដ្ឋរបស់យើងរស់នៅសុខសាន្តណែឯងជាយៈជាសម័យអីក្រោយសៀមអត់មានលុតជង្គង់ចំពោះអ្នកឯងទេសុំទោសបងប្អូនកូនចៅនិយាយទៅវាឈឺពេកមិនដែលហ៊ាននិយាយដល់ប៉ុណ្ណឹងទេប៉ុន្តែលើកនេះវាឈឺពេកសូមបងប្អូនកូនចៅមេត្តាអនុគ្រោះដល់ខ្ញុំបាទផងនិយាយជ្រុលបន្តិចកាចបន្តិចតែវាដល់ពេលដែលមិនត្រូវទុកមុខឲ្យពួកបំផ្លាញជាតិអត់ឈប់អត់ឈរនោះទៀតទេបោកពលរដ្ឋវិនិច្ឆ័យអន្តរាយកូនទៅកូរ៉េកូនទៅជប៉ុនគ្នាស្ទើរអស់ពីខ្លួនអត់មានអាណត្តិអសូរទេ
bao pra tích vì ăn nát đi vì ăn nát con đi ăn nát trang đi bao tích vô cầm ho đại cao đầm pi của lui đại dương nơi viên vị đào bàn ao từ thưa nយោbài pra cha ra thầm mình ao con khai luôn từ kia chun không bắt ra thầm mình tại con ngumนึกอ่านนโยบายประเทศประชาชนอัดตอนชื่อจับจมปวดไอ้ครูนไอ้เพื่อการเขาบัดเราทำนึงบัดประเทศไทยอะไรคนนึกสระวังนึกอ่านมโนกรมนึงแต่เก็บเบาคนคลิกมีหลาเบาปลามาจวนให้มีหลาน้อมมาบำพลายในพลุ่มกระเลนคลิกที่อ๋อมีหลาตุเบาเดือดซับกระเรนองประเทศคนรีnhư đâyไปให้จากรีnhư đâyไปให้โดยในตามันเนี่ยอัดมีจังบ้านเอาไว้ปีโกนเจ้าที่อัดมีแต่หลังดำพอประโยชน์ปีโกนเจ้าในกุจปุ่นในกุเรในประเทศนี้ที่ตานี่สลับซิมเบอร์ตานี่สลับอัดใบผมมวยแข่คือน้องเปลนี่ใส่กระดิ่งบารมครูนายคืออัดมีดิคือบารมแต่เจ้าปีคุดได้เจตำนักชิมต้องขอจะปนจำพวกครูนายงบเมาหน้ากับบ้านได้ให้ปิ้งจัดตึงงบในขบายสมรภูมิบ่าวเมียนรัฐพิบเมียนสะหุยคืออัดได้งบในนี้ที่บ่าวโจสมรภูมิเหมือนรุ่ยก็จะสลับสนุกครอบกับเรื่องได้นี่บ่ยัยปีตานี่ให้ตั้งจัดดัดขาได้บ่ตู้ไปตู้หัวบดโจเลยมันเจ้าก็อย่างเขาจะเขาจะสลับสำเร็จครอบกับเรื่องห่อได้นั่นตั้งหัวใจตั้งจัดหัวใจโดยใช้กรุ๊ปเพียซานี่อัดจังบ้านประโยชน์ปีโกนที่อัดจังบ้านไปเจ้าปีโกนให้มันจังไอ้เก็บเบาโกนโยจะเปล่าโดยกูโดยกับใบจิตที่สกอโดยใบชนะใบใครติดได้สมัติเพียบบอกกุ้งเมียนเมาปีนาทำไมคือบอกกุ้งปีหมดปอนผมบูด้วยการสบายตาเมียนประบายมือเมียนประบายได้รำลงเป็นเพลย์ปีเข้มนอนหน้าได้ต่อสู้นอนน้องจิตเนี่ยหน้ากลางมอกลางปีจิตแต่ในยี่อย่างนี้สมตู้ดอลอ้อลูกไอ้อดอมลูกเป็นเที่ยวได้โมปีบอลสิใครเหมือนบ้านเมียนกำเนิดโดยกลมลูกมากลมลูกรัวในในคัดคอมเธอกาช่วยจีดมุกดำนายเต็งลูกไม่ปรังลูกอดบานต่อบานไปเจอในลูกปรังแต่เธอดำไปยกพระเจ้าจูนจีนเป็นภูมิโดยชนะเข้มในยี่อดปะปอลูกที่ลูกได้มาปีชนะมาปอนบัวได้ไว้ยำยี่อดปะปอลูกที่หัวลูกบานปรังแปลงจูนจีนเป็นภูมิบ่ยืงเราโหดมาล่อไงอดถอยแต่นาที่ลูกเปล่าจำได้ดังระบักลุนเองยกตะสร้างเศรษฐกิจยกตะสร้างนโยบายสำหรับทำไมใจมูจะนู่นทิศวิอัดที่วิบำพลายบำพลายวิอัดเมียนยุดกายดอกในขนมจีนนี่ที่กายผิวรุ่นอ้อยสู้กายผิวรุ่นโบราณอ้อยจนดำกับไอ้หนูอันเอาจนแดงลำในเนี่ยอันวิอัดได้ขวานไปจีบโบราณตัวที่นางงตัวเปลี่ยนโบราณจังดักจอดเปลี่ยนมาทำอันมาอันไปจีบตกใจเปลี่ยนโบราณตะกร้าลุตะกร้าอะไรอันจะมาอันจวบมาจานซองทีมพอดเปลี่ยนจวบตื้อเปลี่ยนวินจำแทกายเมื่อบางปนได้ออกเสียออกสบายประมาณรูปในท้องประเทศขมายเก่งมุกมาเมื่อบ้านการไอ้ดำบ้านการจิ้มจิ้วได้ดิแต่ออกจนการอะไรออกเสียออกกูออกขบายให้ตัวชั่วไอ้ดำนูเวียบินจำแทกายอยู่ก่อนมาแล้วบางปนโกนเจ้าจังเขาต้องเหมือนโกนเจ้าเลยคือเท่าไม้เนื่องได้หลบหลุดรูจีดแต่ยัยข้อยัยถือบางยมยัยข้ออันเจ็บบังมอนึงนี่ในพนมนี่แต่ตายไงบังงวบอะไรมาบางทีมันยัยคอนี่ยัยยังนี่มันเป็นจังจังชากีที่คือจังน่าสเตะโกนเจ้าขมายจังขนมนั่นก็ได้ประเทศการหมกที่มนุษย์เท่าแต่ดัดขาดยกวิจารณะเงียนยกอดดมากระเตะครูนายมาเปลือกมกรอนตะกี้มาเบาบานบวกวีตามจัดไปกระเรดับขนำนึกซาแต่ครูตะกี้ได้ซาตะกี้เบามาดองเฮยมาดองตีดมาดองเฮยมาดองตีดเจ้าเนอปีนี่แต่ปะตอยเก็บเอาได้ทีปะตอยเก็บเอาได้ทีนะเขานะยี่คลังติ๊กไงนี่ก็พูดไปไม่ปีดดิปีดนะเขาเนาะสมตัวบางปอนคนเจอจากน้องปะเต้กลายปะเต้ในยี่เห็นเจ้าตัวทิศแต่สัตว์จะเรื่องปุ๊ดแต่บานทลองกัดครูนายเลยเฮ้ยลองกัดครูนายเลยเฮ้ยบางเรื่องผมว่าตัวครูนี่ยี่มาไงอะไรดิปีมาปอนบัวจะซับยี่อะไรดิปีไงแล้วก็เนาะปอนตานี่จำมาการรอจำโซดมาซาทิศแต่ไม่อยากคนเจอจากขนมในการปฏิบัติดังยุลหายพระโอตุสนะอัมพีกลุ่มนมกุมกูลหมอกคลายจะยืมคนนี้เป็นเรื่องระทำนึงดังไม่จีรงช่วยชีดมีภูมิบ่อยืมจีรงช่วยชีดมีภูมิบ่อยืมบ่รัฐไทยบ้านลูกเป็นเรื่องแค่บับ
ពង្រឹងរដ្ឋធម្មនុញ្ញពង្រឹងប្រព័ន្ធនានាគឺយើងពិតជាឲ្យមេដាយលោកយន្តការក្រៅពីច្បាប់គឺអត់ទេយន្តការច្បាប់គឺដោះស្រាយជាកញ្ចប់បានដល់ក្រោមចាប់ដើមត្រួតពិនិត្យឡើងវិញដោះស្រាយបញ្ហាពលរដ្ឋដែលរងគ្រោះពិតប្រាកដមិនមែនពលរដ្ឋពិតតែរងគ្រោះទាំងអស់ទេពលរដ្ឋ10ទៅ15%ទេដែលរងគ្រោះទាំងអស់តែផលប្រយោលវាខ្លាំងក៏ព្រោះតែយើងអត់បានដោះទេមន្ត្រីខាងក្រៅអត់បានដោះទេនៅពេលមានរឿងពួកអបឆាំងដូច្នេះខ្ទប់ព័ត៌មានឈឹងពលរដ្ឋអស់កន្លែងទីពឹងបានពលរដ្ឋទៅគាំទ្រអូទាមក្រៅប្រទេសពលរដ្ឋអស់ទីពឹងក៏ព្រោះតែខ្ទប់ព័ត៌មានធ្វើបាបពលរដ្ឋសពគ្រប់ហើយមិនពលរដ្ឋតបអបឆាំងស្នៀតមួយនេះវាបំផ្លាញអ្នកដឹកនាំរហូតមកហើយវាជាប្រវត្តិសាស្ត្រហើយដូច្នេះដោះស្រាយអានឹងចេញបាក់សមត្ថភាពមេដឹកនាំបាក់វាគ្មានលទ្ធភាពរកសម្លេងពលរដ្ឋគ្រប់គ្រងទេប៉ុន្តែវាបានសម្លេងពលរដ្ឋគ្រប់គ្រងដោយសារតែស្នាដៃមន្ត្រីក្របដពៅបើគ្មានមន្ត្រីលេមលើមបើគ្មានមន្ត្រីក្របដពៅនោះរកកម្លាំងគ្រប់គ្រងឲ្យទេសមត្ថភាពអ្នកមេប៉ានោះវាគ្មានលទ្ធភាពទៅរកសម្លេងពលរដ្ឋឲ្យគ្រប់គ្រងបានទេនយោបាយចេះតែឆ្កឹះតែប៉ុណ្ណឹងវាគ្មាននយោបាយប្រជាធិបតេយ្យចេះតែរឿងថាអញប្រជាធិបតេយ្យតែសកម្មភាពផ្ដាច់ការវាមិនដែលទៅរកពលរដ្ឋគ្រប់គ្រងបានទេតែវាបានសម្លេងគ្រប់គ្រងដោយសារតែមន្ត្រីក្របដពៅនឹងនិយាយឲ្យចំបណ្ដោយទៅបើគ្មានអាមន្ត្រីក្របដពៅធ្វើបាបពលរដ្ឋទេមកគ្រាប់ប្រហែលផងឃើញវាដើរធ្វើនយោបាយទេជួយអញមកអញឲ្យធ្វើមេឃុំអញឲ្យធ្វើមេស្រុកអញឲ្យខាងប្រមូលពន្ធដារអញខាងឲ្យឃើញទេដូច្នេះកម្លាំងគ្រប់គ្រងមេខ្ចលយកអីមកឃោសនាទៅតាំង1993មកហើយលោកចកាតរៃអីទៅជួយអញទៅមកអញខ្វះលុយពេញកាឡាណាចាំអញឈ្នះទៅអញឲ្យធ្វើច្បាយខេតវាមានពាក្យតែប៉ុណ្្នឹងទេបោះឆ្នោតអញមកវាអញជួយអញទិញផ្សោយមួយអញដាក់មេគោឲ្យ5អូអញមានផ្ទះនៅពេញហ៎ឥឡូវគេនៅអស់ហ៎បោះឆ្នោតអញមកតាមអញឈ្នះអញឲ្យទៅយកផ្ទះឲ្យនៅពេញមកវិញវាអត់មានរឿងពាក្យអីទៅឃោសនាលួងលោមប្រជាជនក្រៅតែពីពាក្យប្រជាពិសោធន៍ទេតែហេតុអីបានវានៅមានសម្លេងដោយសារមន្ត្រីគាត់ប្រពើរកឲ្យវានេះខ្ញុំនិយាយអស់ហ្មងមកបាក់លាលៀមបាក់យល់ទៀតហើយកូនទាំងអស់គ្នាដែលធ្វើសកម្មជនឲ្យគេនោះយើងធ្វើនឹងដើម្បីជួយជាតិជួយពលរដ្ឋរបស់យើងកុំគិតរឿងមកតាមណាច់មែនទេនិយាយចឹងដែរអត់ទេឬក៏និយាយខំទៅអ្នកឯងទីបំផុតទីប្រឹក្សាអ្នកឯងទីបំផុតឯកឧត្តមអ្នកឯងលោកជំទាវសួរទៅមើលសកម្មជនទូទាំងប្រទេសវិធីវាមានប៉ុណ្ណឹងទេវាមិនមែននិយាយឲ្យតស៊ូដើម្បីប្រយោជន៍ជាតិមានភូមិរបស់យើងពលរដ្ឋរបស់យើងតែបោកជីវិតដើម្បីជាតិដើម្បីពលរដ្ឋរបស់យើងវាមិនដែរនិយាយចឹងទេវានិយាយតែទួលនីតិតំណែងនោះឯងតែកូនចៅទាំងអស់គ្នាបើខ្ញុំនិយាយខុសមកកាប់ក្បាលក្នុងវត្តចោលទៅខ្ញុំជាអ្នកនយោបាយម្នាក់ដែលអត់ដែលយកពាក្យហ្នឹងទៅធ្វើនយោបាយទេអ្នកណាគ្រប់គ្រងមិនគ្រប់គ្រងតែខ្ញុំមិនដែលនិយាយពាក្យហ្នឹងទេខ្ញុំនិយាយពីរឿងទស្សនៈជាតិនិយមខ្ញុំនិយាយពីការសងគុណជាតិទឹកដីសងគុណវីរៈជនដូនតាព្រោះខ្លួនឯងកើតមកជាខ្មែរត្រូវមានកាតព្វកិច្ចការពារជាតិមាតុភូមិវាជាចំណែករបស់មនុស្សម្នាក់អត់មានតែតស៊ូដើម្បីតែឯកឧត្តមដែលជំទាវច្បាយខេត្តច្បាយឃុំនោះទេខ្ញុំអត់ដែលធ្វើនយោបាយប្រជាពិសោធន៍ទេតែខ្ញុំជាកតិចមនុស្សម្នាក់ឯងកូនចៅទាំងក្នុងនិងក្រៅប្រទេសខ្ញុំនិយាយថ្ងៃនេះជ្រៅបន្តិចហើយប្រហែលជាងរស់ប្រហែល2ថ្ងៃទៀតទេមិនទៅប៉ុន្តែបើខ្ញុំស្រាប់ទឹកដីនេះក៏បានលើចូលទៅជាកូនទាំងអស់គ្នាហើយកុំភ្លេចឲ្យសោះណាមិននិយាយលេងទេផ្លូវបាត់ទៅកែងបើរួមគ្នាឡើងត្រូវជឿជាក់លើរដ្ឋធម្មនុញ្ញបើជឿជាក់បកគលខ្លាចវាក្បត់ខ្លាចវារត់ទៅណាបាត់ជឿជាក់រដ្ឋធម្មនុញ្ញអត់រត់អត់ក្បត់ទេនរណានៅជាមួយរដ្ឋធម្មនុញ្ញគឺជួយអ្នកនោះហើយអ្នកណាអនុវត្តរដ្ឋធម្មនុញ្ញគឺនៅជាមួយអ្នកនោះហើយរឿងរ៉ាវទាំងអស់គ្នានឹងត្រូវបានដោះនៅពេលដែលរដ្ឋធម្មនុញ្ញបញ្ចេញអធិបុលណាកូនណាពិធីផ្សេងទៀតដោះអត់បានទេដោះបានមួយជ្រុងនៅមួយជ្រុងដោះបានមួយជ្រុងនៅមួយជ្រុងរឿងពេញប្រទេសមានតែយកយន្តការច្បាប់មួយមុខគត់ទៅដោះដូច្នេះទៅការពលរដ្ឋទាំងអស់គ្នាចូលរួមគ្រប់គ្រងរដ្ឋធម្មនុញ្ញរដ្ឋាភិបាលអ្នកអនុវត្តច្បាប់ពលរដ្ឋជាអ្នកគោរពច្បាប់ស្មោះត្រង់នឹងគ្នាទៅវិញទៅមកដើម្បីបង្កើនឯកភាពជាតិ
ឲ្យបានរឹងមាំក្នុងដំណាក់កាលពេលនេះឯកភាពជាតិរវាងរដ្ឋាភិបាលនិងពលរដ្ឋរវាងពលរដ្ឋនិងមន្ត្រីរាជការតូចធំទាំងអស់គ្នានរណាជាគាត់ល្ពៅថយចេញអត់មានបដិបដោយតទៅទៀតទេអត់មានផ្ដល់ឱកាសឲ្យប្រជាមិត្តសៀមអាចបន្ទប់មនុស្សរបស់គាត់បំផ្លាញប្រទេសខ្មែរបានទៀតទេប៉ុណ្ណឹងបានហើយគ្រប់គ្រាន់ហើយអត់ត្រូវការទៅធ្វើជាអាយ៉ងបរទេសណាផ្សេងទៀតទេប៉ុណ្ណឹងបានហើយជោគជាំពេកហើយឈាមខ្មែរហូរក្រាលធរនេះប៉ុណ្ណឹងបានហើយកូនចៅរបស់យើងរាល់ថ្ងៃឲ្យលោកមានអិសរភាពកុំបោកប្រាស់គ្រប់ជុំអាណិតកូនអាណិតចៅរបស់យើងផងល្មមហើយអត់មានដល់ឱកាសឲ្យពួកគ្រាប់លពៅគ្រាប់អីមកទៀតទេសម្អាតឥឡូវទៅសម្អាតឥឡូវទៅមួយយ៉ាងការពារប្រទេសមួយយ៉ាងជួយពលរដ្ឋកាលណាមិនជួយគាត់អត់មានមូលដ្ឋានក្នុងខ្លួនទេតែដងប៉ែលតោលពលរដ្ឋកសិករត្រូវមានដីបើមិនបានទៅលក់ទិញម៉ូតូឡានបានធ្វើកសិកម្មចំកូនវារស់ដែរបានចំកូនវារស់បើមិនបានធ្វើតែកែណាមានអីចំកូនរស់បានហើយអូនេះរឿងដែលត្រូវដោះហេថ្ងៃនេះនិយាយជ្រុលទៀតកូនហ៎មេតាអាចគ្រោះបងប្អូនកូនចៅប៉ុណ្ណឹងបានហើយកូនហ៎ប៉ុណ្ណឹងហត់ហើយញ័រកូនជិះកង់មកអីម៉ូតូចៅទៅរៀនជិះបោះចៅទៅឲ្យផ្ទះដំណើរការរៀនសូត្រចៅក៏ជិះកង់មកប៉ុន្តែនេះកូនអីវាអត់យ៉ាប់ដល់ពីមុននេះប៉ុណ្ណឹងណាកូនណាបើនេះអត់អីហើយអញ្ចឹងប៉ុណ្ណឹងកូនណាប៉ុណ្ណឹងហើយខ្ញុំកំពុងតែគិតថាចង់រត់ទៅទួលដែនទៀតប៉ុន្តែវាអត់មានអីដៃទៅទេប៉ុន្តែក៏នឹកគិតនៅពេលដែលលឺវាបាត់ទួលដែនចង់ទៅហ្មងហើយខ្ញុំចុងក្រោយក៏ស្រោមស្រាបសំពះអរគុណបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសដែលលោកមេត្តាឧបត្ថម្ភគាំទ្រខ្ញុំរហូតមកធ្វើឲ្យខ្ញុំមានលទ្ធភាពរស់រានមានជីវិតធ្វើឲ្យចៅទាំងពីរនឹងយាយព្រមទាំងរូបខ្ញុំនៅមានស្ថិរភាពជីវភាពបន្តរស់ទៅមុខទៀតសូមបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសប្រកបតែសេចក្តីសុខសេចក្តីចម្រើនសូមបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសមេត្តាទទួលយកនៅការសំពះដឹងគុណពីខ្ញុំសផលសូដោយស្មោះអស់ពីចិត្តនិយាយទាំងប៉ុន្មានគឺពិតជាមិនចង់ឲ្យប៉ះពាល់ពួកក្រុមនយោបាយណាឡើយក៏ប៉ុន្តែដើម្បីរួមចំណែកដាស់តឿនបងប្អូនកូនចៅដើម្បីទប់ទល់នឹងគ្រោះមហន្តរាយដែលវានឹងឈានមកដល់បន្តិចម្ដងខ្ញុំបាទត្រូវតែបង្ខំនិយាយដូច្នេះសូមបងប្អូនកូនចៅគ្រប់និន្នាការបកនយោបាយមេត្តាអនុគ្រោះដល់ខ្ញុំផងខ្ញុំបាទសូមអភ័យទោសពីប្រមុខដឹកនាំជាតិសម្ដេចតេជោសម្ដេចបបខ្ញុំបាទពិតជានិយាយប្រហើនរហូតទៅដល់ប៉ះពាល់រចនាសម្ព័ន្ធដឹកនាំមន្ត្រីរបស់សម្ដេចជាប្រយោលតែដើម្បីរួមចំណែកតបស្នងសងគុណជាតិតបស្នងសងគុណវីរៈជនដូនតាតបស្នងសងគុណបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទពិតជាប្រថុយស្លាប់ត្រូវតែនិយាយចំណុចអវិជ្ជមានទាំងឡាយដើម្បីឲ្យកូនចៅខ្មែរស្គាល់យល់ដឹងនិងពង្រឹងចំហខ្លួនឯងឈប់ឲ្យចាញ់ពួកប្រជាពិធដ្ឋនាំគ្នាមកស្រវាអោបរដ្ឋធម្មនុញ្ញដើម្បីពង្រឹងសាមគ្គីឯកភាពជាតិរវាងពលរដ្ឋ
នឹងថ្នាក់ដឹកនាំរវាងពលរដ្ឋនិងមន្ត្រីរាជការរវាងកងទ័ពនិងពលរដ្ឋឲ្យបានរឹងមាំដើម្បីប្រឈមតស៊ូទប់ទល់នឹងបច្ចាមិត្តសៀមដូច្នេះសូមសម្ដេចទាំងពីរមេត្តាអនុគ្រោះដល់ខ្ញុំបាទសុផលសូផងដោយក្តីគោរពពីខ្ញុំបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់សូមបងប្អូនទាំងអស់គ្នាប្រកបតែសេចក្តីសុខសេចក្តីចម្រើនខ្ញុំបាទវិលត្រឡប់ទៅផ្ទះវិញហើយប្រលប់ហើយជិះកង់ទៅផ្ទះហើយជំរាបលាបងប្អូនកូនចៅជំរាបលា